upload ក្រុមបរោះគឺធ្វើយើងរឹងមាំខ្លាំងមែនតើមុននឹងយើងចូលទៅក្រុមបរោះមានអីគេខ្លះត្រូវខ្លាចជាបរោះសិនសួស្តីបងប្អូនទាំងអស់គ្នាអូខេឥឡូវមកជួបជាមួយនឹង vlog ថ្មីរបស់ខ្ញុំមួយទៀតអញ្ចឹងបងប្អូនបានចម្លែកអារម្មណ៍ឲ្យនៅខាងដើមក្បាលវីដេអូបងប្អូនបានឃើញពីវីដេអូមួយចំនួនទ្រូដែលខ្ញុំរៀបរាប់ទៅកាន់បងប្អូនអូខេថ្ងៃនេះខ្ញុំចេញ plan មួយហើយថត vlog នេះគឺថតដែលខ្ញុំធ្វើការពេញមួយថ្ងៃអញ្ចឹងមានបងប្អូនខ្លះតែគាត់មានចម្ងល់ថាខ្ញុំធ្វើអីខ្លះនៅកន្លែងការងាររបស់ខ្ញុំឥឡូវតោះតាមដានមើលទាំងអស់គ្នាអូខេជួបជាមួយសកម្មភាពខ្ញុំទាំងអស់គ្នាថាថ្ងៃនេះខ្ញុំធ្វើអីពេញមួយថ្ងៃអូខេដើរមកដល់ការងារខ្ញុំចឹងតិចទៀតខ្ញុំប្រាប់ថាការងាររបស់ខ្ញុំធ្វើទៅខ្លះហ្នឹងអង្គុយ upload តាមពិតទៅការកាត់វីដេអូនេះគឺជារឿងមួយដែលខ្ញុំចូលចិត្តដែរហើយប៉ុន្តែបើសិនជាសួរថាវាជាការងារដែលខ្ញុំធ្វើចាំថ្ងៃមែនអត់អាហ្នឹងវាអាចនឹងខ្ញុំធ្វើប្រចាំថ្ងៃដែរតែខ្ញុំនៅមានការងារមួយទៀតដែលក្រៅពីហ្នឹងអញ្ចឹងការងាររបស់ខ្ញុំគឺទី1ជាងបិទស្គុតហើយទី2គឺជាងធ្វើឡាននេះគឺជាការងារពិតប្រាកដរបស់ខ្ញុំប៉ុន្តែខ្ញុំអត់ទាន់បានថតឲ្យបងប្អូនមើលឥឡូវយើងមើលការងារហ្នឹងសិនតោះអូខេនេះគឺជាសមិទ្ធផលតិចៗដែលខ្ញុំធ្វើហើយតោះយើងទៅជួបគ្នាបន្តទៀតហ្នឹងហើយការធ្វើវីដេអូនេះគឺខ្ញុំបងប្អូនចង់សួរខ្ញុំថាធ្វើយូរហើយមែនអត់ប៉ុន្តែខ្ញុំចង់ប្រាប់ទៅកាន់បងប្អូនវិញថាការធ្វើវីដេអូនេះខ្ញុំទើបនឹងធ្វើទេខ្ញុំទើបនឹងរៀនកាត់ដែរទេខ្ញុំកាត់នេះទី1គឺខ្ញុំកាត់ដើម្បីជួយ support ទៅកាន់ឆើចទៅកាន់ក្រុមជំនុំដែលខ្ញុំកំពុងតែនៅសង្គ្រោះខ្ញុំជាលើកដំបូងទី2វាអាចនឹងជាខ្លួនឯងមួយផ្នែកដែរនៅក្នុងហ្នឹងព្រោះទៅខាងមុខលើសសរ media គឺត្រូវការច្រើនអញ្ចឹងខ្ញុំគិតទៅដល់ផ្នែកមួយហ្នឹងហើយបានខ្ញុំចាប់ផ្ដើមចាប់យកអាជីពហ្នឹងមួយទៀតមិនថាការងារអីឯងសំបីតែយើងលក់ដូរក៏យើងត្រូវការវាដែរយើងត្រូវការប្រើវាយើងត្រូវការវាខ្លាំងមែនតើព្រោះទៅខាងមុខគឺមិនមែនដែលយើងនៅសម័យមួយដែលយើងនៅពីមុនគឺជាសម័យប៉ែនរ៉នណាតែដូចគេនិយាយថាសម័យឥឡូវគឺជាសម័យ social media អូខេតែយើងជួបជាមួយនឹងវីដេអូបន្តទៀតអូខេនេះគឺជាវីដេអូដែលខ្ញុំកាត់នៅក្នុងថ្ងៃដែលថតនេះហើយសមិទ្ធផលរបស់ខ្ញុំគឺបានប៉ុណ្ណឹងហើយឥឡូវដល់ម៉ោងទៅបាយនេះអូខេថ្ងៃនេះខ្ញុំបានបាយនៅកន្លែងការងារបងគាត់បានទិញមកហូបយកមកឲ្យស្រាប់ដែរទុកហូបអញ្ចឹងណានេះម៉ោង 1:20 នាទីបានបាយប៉ុន្តែបាយផងគាត់គឺតំណងខ្លាំងមែនតើបាយនេះគឺបាយវៀតណាមខ្ញុំញ៉ាំទៅគឺឆ្ងាញ់ខ្លាំងមែនតើហ្នឹងហើយវីដេអូរបស់ខ្ញុំនេះគឺដូចជាខ្ញុំថតរៀងលឿនដែរដោយសារតា view ខាងមែនតើដល់ពេលអញ្ចឹងទៅខ្ញុំថត time lapse ដើម្បីឲ្យឆាប់ដល់អូខេនេះឥឡូវខ្ញុំបានបាយរួចហើយក៏បានរៀបចំចូលទៅយកដបទឹកនៅខាងក្នុងកន្លែងការងារដើម្បីមកដាក់ទឹកញ៉ាំហើយខ្ញុំនឹងចូលទៅកន្លែងការងារវិញដើម្បីកាត់បន្តនៅវីដេអូរបស់ខ្ញុំដើម្បីបង្ហាញនៅការងាររបស់ខ្ញុំនៅក្នុងថ្ងៃហ្នឹងអញ្ចឹងតិចទៀតខ្ញុំឲ្យបងប្អូនគាត់បានទៅតាមដានទស្សនាបន្តរបស់យើងទាំងអស់គ្នាអូខេនេះខ្ញុំកំពុងតែដាក់ទឹកហើយរៀបចំហូបទឹកហូបអីហើយខ្ញុំក៏បានដើរចូលតម្រង់ទៅក្នុងបន្ទប់ការងាររបស់ខ្ញុំវិញដើម្បីបង្ហាញការងាររបស់យើងអូខេតាមដានទាំងអស់គ្នាអូខេមានបងប្អូនមួយទៀតគាត់ចង់សួរគាត់ចង់ដឹងថា2-10ម៉ោងតែខ្ញុំនៅមុខកុំព្យូទ័ររហូតមែនអត់ទេ No មិនខ្ញុំនៅមុខកុំព្យូទ័រ2-10ម៉ោងទេថ្ងៃខ្លះដែលខ្ញុំត្រូវកាត់វីដេអូលឿនខ្ញុំចប់ហើយខ្ញុំត្រូវទៅផ្ទះមុនអញ្ចឹងនៅមានវីដេអូខ្លះទៀតដែលខ្ញុំត្រូវកាត់យូរខ្ញុំត្រូវបង្ហើយចឹងបើសិនសួរតាសាច់នៅពី10ម៉ោងពេញអត់នៅពេញទេមានថ្ងៃខ្លះខ្ញុំកាត់តែត្រឹម2ម៉ោងឯងមានថ្ងៃខ្លះខ្ញុំកាត់ត្រឹម3ម៉ោងតែមានថ្ងៃខ្លះដែលខ្ញុំចង់នៅអូកាឡាអាចដល់4ម៉ោងទៅ5ម៉ោងដែរចឹងនេះគឺជាកន្លែងដែលយើងត្រូវធ្វើនេះគឺជាកន្លែងដែលខ្ញុំត្រូវបើកទៅកាន់បងប្អូនអត់អីទេបើបងប្អូនមានអីដែលត្រូវចង់សួរខ្ញុំអូខេអាចសួរបានខ្ញុំអត់ថាអីទេអូខេតាយើងជួបជាមួយនឹងវីដេអូបន្តទៀតអូខេឥឡូវយើងចប់ការងាររបស់យើងហើយដល់ម៉ោងដែលខ្ញុំត្រូវទៅវិញឥឡូវបន្តទៀតថាខ្ញុំត្រូវធ្វើអីបន្តទៀតអូខេតោះយើង let's go ជួបទាំងអស់គ្នា
អរគុណច្រើនបងប្អូនទាំងគ្នាដែលតាមដានវីដេអូនេះរហូតដល់ទីបញ្ចប់អញ្ចឹងនៅមានវីដេអូបន្តទៀតវគ្គ2អញ្ចឹងចាំតិចទៀតខ្ញុំនឹងផុសឲ្យបងប្អូនបានមើលបាយបាយតិចទៀតពួកយើងជួបគ្នាវីដេអូភាគ2ទាំងអស់គ្នា